អ្នកទាំងអស់គ្នាពេលមានពេលទៅនេះគួរតែថតវីដេអូខ្លួនឯងបានច្រើនព្រោះអីវីដេអូរបស់យើងនៅពេលដែលយើងបានថតថ្ងៃក្រោយគឺយើងអត់ស្ដាយក្រោយឯងដោយសារតែនៅពេលដែលយើងចង់មើលរូបយើងកាលពីក្មេងឬក៏កាលពីមុន5ឆ្នាំមុនឬក៏10ឆ្នាំមុនយើងប្រៀបធៀបថាតើមានអីប្រែប្រួលសម្រាប់រូបរាងកាយរបស់យើងមានអីប្រែប្រួលនៃជីវិតរបស់យើងបើសិនជាអាចគួរតែព្យាយាមថតពីសកម្មភាពខ្លួនឯងថតពីរូបរាងខ្លួនឯងកាលពីយើងនៅក្មេងហើយវីដេអូទាំងអស់ហ្នឹងវានឹងមានតម្លៃសម្រាប់យើងនៅពេលដែលវាកាន់តែយូរនៅពេលដែលយើងទុកវាកាន់តែយូរវាកាន់តែមានតម្លៃសម្រាប់យើងពេលខ្លះខ្ញុំមានអារម្មណ៍ស្ដាយបើសិនជាខ្ញុំមានរូបឬក៏វីដេអូកាលពីនៅទូចមិនដឹងថាសប្បាយចិត្តមិនទេនៅពេលដែលយើងមានអារម្មណ៍sad អីចឹងយើងអាចយករូបឬក៏មើលវីដេអូយើងកាលពីនៅក្មេងៗអីចឹងវីដេអូទាំងអស់ហ្នឹងខ្ញុំគិតថាបើសិនជាយើងទាំងអស់គ្នាមានគឺល្អវាអនុស្សាវរីយ៍របស់យើងហើយទោះបីជាយើងប្រែប្រួលរូបរាងកាយមិនចឹងក៏យើងនៅតែមានរូបរាងកាលពីមុនអីចឹងយើងអាចប្រៀបធៀបឬក៏យកមកមើលវាដើម្បីជាការរំលឹកអនុស្សាវរីយ៍របស់យើងកាលពីនៅក្មេងៗអញ្ចឹងបើសិនជាអាចគួរតែព្យាយាមថតពីរូបរាងខ្លួនឯងសកម្មភាពខ្លួនឯងមិនថាយើងធ្វើអីអញ្ចឹងយើងដឹងស្រាប់ហើយមនុស្សយើងទោះបីជាយើងខំព្យាយាមថែរូបរាងយើងប៉ុណ្ណាក៏ដោយប្រកាសជាមានការផ្លាស់ប្ដូរនៅពេលដែលឆ្លងកាត់ពេលវេលាកាន់តែយូរទៅអញ្ចឹងបើសិនជាយើងអត់មានរូបយើងពីឥឡូវនេះឬក៏ពីមុនទេយើងប្រកាសជាស្ដាយក្រោយនៅថ្ងៃខាងមុខទៀតអញ្ចឹងបាច់ចាំគិតថាថតវីដេអូទៅអីគ្មានអ្នកមើលបាច់ចាំខ្វល់នឹងហ្នឹងទេគឺទោះបីជាអត់មានអ្នកផ្សេងមើលក៏យើងមើលខ្លួនឯងដែរអញ្ចឹងយើងថតឲ្យបានច្រើនទៅហើយទោះបីជាមានអ្នកមើលឬក៏មិនមានអ្នកមើលយើងចេះតែផុសវាទុកនៅក្នុង YouTube ក្នុង Facebook វិញទៅហើយទោះបីជាយ៉ាងហោចបំផុតក៏វាមានតម្លៃសម្រាប់យើងខ្លួនឯងសម្រាប់យើងនៅពេលដែលយើងចង់ឃើញរូបរាងយើងកាលពីមុនរូបរាងយើងកាលពីក្មេងឬក៏រូបរាងយើងកាលពីនៅស្អាតអីចឹងមិនប្រកាសថា5ឆ្នាំទៀត10ឆ្នាំទៀតយើងនៅតែមានរូបរាងបែបហ្នឹងគឺមិនអាចទេយើងគិតថាថតអីអាក្រក់សឹងអីខ្ជិលថតប៉ុន្តែមិនប្រកាសថា10ឆ្នាំទៀតយើងនៅអាក្រក់ត្រឹមហ្នឹងយើងអាចនឹងអាក្រក់ជាងហ្នឹងអញ្ចឹងបើសិនជាយើងមានរូបយើងឥឡូវហ្នឹងទោះបីមិនក៏វាប្រសើរជាងរូបរាងយើង10ឆ្នាំទៀតឬក៏20ឆ្នាំទៀតដែរអញ្ចឹងអានេះគ្រាន់តែជាការយល់ឃើញរបស់ខ្ញុំក៏មានអារម្មណ៍ថាស្ដាយក្រោយដែរបើសិនជាខ្ញុំចាប់ផ្ដើមថតវីដេអូទុកមើលខ្លួនឯងតាំងពី5ឆ្នាំមុនឬក៏ចាប់ផ្ដើមតាំងពី10ឆ្នាំមុនមិនដឹងថាឥឡូវហ្នឹងមានប្រហែលវីដេអូទេប៉ុន្តែទំតានឹកឃើញឥឡូវហ្នឹងដោយសារតែមានអ្នកគ្រូខ្ញុំម្នាក់គាត់និយាយថាតន់ខ្លួននៅស្អាតថតរូបថតវីដេអូទុកឲ្យច្រើនទៅមិនប្រកាសថា20ឆ្នាំក្រោយហ្នឹងបានមុខប៉ុណ្ណឹងទៀតទេអញ្ចឹងធ្វើឲ្យខ្ញុំភ្ញាក់ខ្លួន